ួយទៀតតាក់ទងជាមួយនឹងបញ្ហាកសិកម្មខ្ញុំយល់ថានៅខេត្តបរសេនុអយើងមានអាចចាត់ទុកថាជាវិស័យលិចធ្លោដែរនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបើថានៅមកគិតថាពីរឿងការផលិតស្រូវជារឿងធម្មតាដូចគេដូចឯងប៉ុន្តែតាក់ទងជាមួយនឹងការចិញ្ចឹមការនេសាទក៏ខ្ញុំកាចាត់ទុកថាជារឿងធម្មតាព្រោះថាប្រជានេសាទរបស់យើងនៅខេត្តពិសេសនោះនោះមានតាំងពីយូរលង់មកហើយដែលគាត់ប្រកបរបរនេសាទនៅក្នុងសមុទ្រដើម្បីយកមកផ្គត់ផ្គង់សេដ្ឋកិច្ចត្រូវការប៉ុន្តែអ្វីដែលជាការចាប់អារម្មណ៍គឺថាតាក់ទងជាមួយនឹងការចិញ្ចឹមយើងឃើញថាខេត្តពិសេសនោះនេះការចិញ្ចឹមពិសេសគេថាការចិញ្ចឹមជ្រូកអញ្ចឹងតែឥឡូវនេះគេថាជ្រូកនៅខេត្តពិសេសនោះស្ទើរតែផ្គត់ផ្គង់ប្រហែលជាពាក់កណ្ដាលរាជធានីខេត្តដោយសារតែយើងមានកសិដ្ឋានចិញ្ចឹមជ្រូករបស់អ្នកអង្គការមង្គលធីមានរោងចក្រផលិតចំណីសត្វមានកន្លែងបង្កាត់ពូជស្រាប់នៅក្នុងតំបន់ហ្នឹងគេថាពូជជ្រូកដែលយើងយកមកចែកចាយដើម្បីធ្វើការចិញ្ចឹមគឺថានៅខេត្តពិសេសនោះគឺថាមានលទ្ធភាពដើម្បីធ្វើបាទវិស័យឯកជនព្រោះតែគាត់បានត្រួតត្រង់នៅការចិញ្ចឹមនេះដែលមានលក្ខណៈជាឧស្សាហកម្មដែលកំពុងតែផ្ដល់គ្រប់គ្រងទៅដល់សេដ្ឋកិច្ចត្រូវការសាច់ជ្រូកគេថាបើគិតនៅក្នុងខេត្តគឺប្រើអត់ទេរាល់ថ្ងៃហ្នឹងគេថាចិញ្ចឹមនៅទីហ្នឹងគេថាចែកចាយគ្រប់គងទៅតាមបណ្ដារាជធានីខេត្តផ្សេងផ្សេងទៀតដែលមានសេចក្តីត្រូវការបាទដែលមានសេចក្តីត្រូវការអញ្ចឹងការចិញ្ចឹមនេះយើងឃើញថាក៏មានភាពលិចលោបាទមានភាពលិចលោហើយបើការចិញ្ចឹមផ្សេងផ្សេងទៀតយើងឃើញថាវាទឹកនឹងមានការចាប់ផ្ដើមការចិញ្ចឹមត្រីដែងកែបស្អីនេះគេថាយើងមិនតាន់ជាមានទ្រង់ទ្រាយធំទេឯការចិញ្ចឹមនៅក្នុងសមុទ្រយើងក៏មានដែរប៉ុន្តែគិតថាវាមិនតាន់ជាមានទ្រង់ទ្រាយធំដែលធ្វើឲ្យបញ្ជាក់អំពីស្ថានភាពលិចលោតែការចិញ្ចឹមជ្រូកនេះយើងឃើញថាមានភាពលិចលោហើយដំណាំឧស្សាហកម្មក៏ដូចគ្នាដែរយើងក៏មានដងប្រេងយើងមានដើមកៅស៊ូដែលជាដំណាំឧស្សាហកម្មហើយក្រៅពីនោះក៏ថាជាបែបកសិផលបាទបែបកសិផលហើយថ្មីថ្មីនេះយើងក៏បានគ្រប់គ្រងនិងជំរុញឲ្យមានរោងចក្រដែលជាការផលិតកែច្នៃផ្លែស្វាយឥឡូវគេថាយើងកំពុងផ្ដល់ការគ្រប់គ្រងប៉ុន្តែជាលទ្ធផលផ្លូវការគេថាមិនទាន់ពេញលេញនៅឡើយទេហើយកិច្ចការនេះគេថាអាចនឹងជួយគ្រប់គ្រងទៅដល់ប្រជាកសិកររបស់យើងដែលគាត់ដាំស្វាយឯក្នុងរយៈពេលកន្លងទៅគេថាយើងធ្លាប់ជួបហានិភ័យនៅរដូវប្រមូលផលស្វាយតែងតែធ្លាក់ថ្លៃបាទដោយសារតែយើងឲ្យមានរោងចក្រដើម្បីធ្វើការកែច្នៃដើម្បីធានាអំពីការយកផលិតផលទាំងអស់នោះកសិផលទាំងអស់នោះមកកែច្នៃបាទអញ្ចឹងឥឡូវគេថាជំរុញការកសាងរោងចក្រកែច្នៃផ្លែស្វាយទុំនេះគេថាកំពុងតែដំណើរការឯឲ្យចេញទៅជាលទ្ធផលថាផលិតទៅបានជាស្អីខ្លះអីខ្លះអានេះគេថាខ្ញុំក៏មិនតាន់ច្បាស់លាស់ដែរប៉ុន្តែស្ថិតនៅក្នុងក្របខ័ណ្ឌនៃការលើកទឹកចិត្តដើម្បីឲ្យពួកគាត់ធ្វើការកែច្នៃបាទជាដំណាប់ជាស្អីស្អីអាចទៅជាកំប៉ុងជាអីហ្នឹងគេថានៅក្នុងគោលដៅដែលយើងបានឃើញជារូបរាងមកនេះលទ្ធផលជាក់ស្ដែងនិងសង្ឃឹមថានៅក្នុងឆ្នាំនេះយើងនឹងបានឃើញផលិតផលហ្នឹងនឹងបានមកផ្គត់ផ្គង់នៅក្នុងទីផ្សារក៏ដូចជាបំរើឲ្យការនាំចេញហើយរឿងដែលសំខាន់គឺថាជួយស្រូបយកកសិផលរបស់ប្រជាកសិករដែលគាត់បានដាំដុះនៅក្នុងមូលដ្ឋានឬក៏នៅតាមបណ្ដាខេត្តផ្សេងៗដែលគាត់ដាំស្វាយនេះដូចគ្នាផងដែរបាទអញ្ចឹងកសិកម្មនេះក៏យើងឃើញថាប៉ុន្តែអាចថាជាវិស័យអតិភិបមួយដែរមកទោះបីថានៅខេត្តវិសេនុអំណោយផលវាមិនសូវពេញលេញព្រោះយើងឯនោះភ្លៀងវាច្រើនពេកបាទភ្លៀងអីយើងច្រើនពេកហើយការដាំដុះ
ផ្សេងទៀតដែលមិនសូវជាល្អប៉ុន្តែអ្វីដែលបានរៀបរាប់នឹងគឺថាកំពុងតែជាសក្តានុពលដែលយើងមានបាទកំពុងជាសក្តានុពលដែលយើងមាននឹងកំពុងធ្វើបាន